ហូបអីទេឆ្ងោពងទាទៀតហើយ ឆ្ងោតឡាច់ដាក់ពងទាដាក់សាច់ជ្រូកហើយនៅមានទីឆ្លូញចៀនទៀតឆ្លូញចៀនត្រីឆ្លូញទីឡូញថៃឡូញត្រីឆ្លូញចៀនមកមុខទៀតច្រើនមុខណាស់ ឆ្ងាញ់មិនធម្មតាទេម្ហូបខ្ញុំ ចុងធ្វើដៃឯកសារខ្លួនឯងធ្វើម្ហូបឆ្ងាញ់មានណាគេសារសារខ្លួនឯងទៅចាំបាច់ឲ្យគេមកអង្គុយសរសើរទៅអីបើខ្លួនឯងដឹងតែខ្លួនឯងធ្វើឆ្ងាញ់ដែរតើខ្លួនឯងទៅណាស់មែនអត់បងប្អូនចាំបាច់ឲ្យអ្នកដទៃមកសរសើរអ្នកដទៃគាត់សរសើរតែពីមុខយើងទេពីក្រោយអត់សរសើរទេណាអ្នកខ្លះណាហើយ ហើយមានតែឆ្លូយចៀនមានអីចៀនចៀនឲ្យឆ្អិនទៅទៅក្រៀមមិនឆ្ងាញ់តែឆ្លូយហ្នឹងមានពងទាមានតឡាចមានការ៉ុតមកថែមថយថែមថយរួចយកពេលបាត់ហើយបងប្អូនពិបាកអីច្រើនឆ្ងោមកឈូកសមម៉ាត់ឈូកប្រឡាក់ទឹកត្រីណាទឹកនេះទឹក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 ត្រីដែរ មែនតអីទេទឹកត្រី ឥឡូវមុនស្លមុនទៅចៀនយើងទៅមើលផ្លែដំណាំមួយផ្លេតមើលនោះមើលខ្នោទុំនៅនេះប្រហែលខែប្រហែលថ្ងៃនេះអូនេះឆ្វិតតងហេបទុំក្អូបប្រេះទៀតមិនតាន់ទុំទេមិនទៅតែមើលល្ងាចទៀតដាក់ចដើឡើងទៅផ្លេតវត្តទៅមើលខ្នោហ្នឹងត្រីខ្លោចអស់ តែធ្វើម្ហូបកុំឲ្យដើរណាដើរមិនបានទេខ្លោចខ្តែកគឺចៀនមើលនឹងឯងកន្លះឡើងកន្លះចុះហ្នឹងទៅ តែវាផ្ទុះត្រីនេះអត់បានទេណានេះអត់ផ្ទុះហ្នឹងទេអត់ផ្ទុះមកពីលាងទឹកត្រីឡូញលាងទឹកស្រស់វាឈ្ងួតសិនណាស្រស់ទៅអត់ទៅផ្ទុះនិយាយដើមថាផ្ទុះឥឡូវចង់ផ្ទុះអីយ៉ាផ្ទុះមែនបើពងត្រីឆ្លូញពងអាហ្នឹងវាផ្ទុះហើយយើងលាងអត់ស្រស់ទឹកអត់លាងអត់ស្រស់ទឹកក៏វាផ្ទុះដែរណាចានដាក់ពុជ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 បានទេត្រីឆ្លូញផ្ទុះណាស់ ខ្ញុំធ្វើការត្រង់ទៅឆ្លូញតិចសិនចឹងណាមិនបានទេប្រើហ្គាសភ្លេចរហូតប្រើហ្គាសបងប្អូនហ្នឹងហើយជៀសវាងការភ្លេចបិទហ្គាសបិទអីបានទេបងប្អូនមុននឹងធ្វើម្ហូបអីបិទហ្គាសមុននឹងចេញដំណើរទៅណាបិទហ្គាសបិទភ្លើងល្អល្អិតខ្ញុំភ្លេចទៅញយបងប្អូនខ្លោចម្ហូបអស់កាយយើងកដៅម្ហូបមកផ្លេតភ្លេចមើលខ្លោចអស់ខ្លោចទាំងឆ្នាំងទៀតហើយជៀសវាងកុំភ្លេចបិទហ្គាសហងប្រើហ្គាសប្រើភ្លើងអីផ្សេងផ្សេងយើងចេញដំណើរទៅឆ្ងាយឆ្ងាយយើងមើលចក្រានមើលភ្លើងអីដកភ្លើងអល់អត់ខ្ញុំមើលដើរទៅមើលនេះមកនោះខ្លោចត្រីអស់ឡូវអត់ហ៊ានដើរទៅណាទេទឹកឆ្អិនហើយដើរមកវាមិនខ្លោចខ្តែកអានេះមិនទៅផ្ទុះបានថតយូរថតចិត្តទៅថតចិត្តបងប្អូនទូរស័ព្ទយើងក្តៅយើងកុំថតចិត្តភ្លើងពេកក្តៅទូរស័ព្ទយើងមិនល្អដែរយើងដើរថតហាក្តៅខ្ញុំដើរថតហាក្តៅក៏មិនទៅល្អក្តៅទូរស័ព្ទដែរបងប្អូនបាទថតពេលព្រឹកពេលល្ងាចពេលត្រជាក់អីទេហើយបើយើងថតពេលថ្ងៃយើងថតក្នុងម្លប់អីទេបងប្អូនហ្នឹងហើយឥឡូវយើងធ្វើការស្រង់ខ្លះស្រង់ស្រស់ខ្លាញ់អូគូតាតាស៊ូរីស៊ូរីលត់មាត់ទៅផ្ដាស់អូទុំបានទេស្រង់ហើយចាំកាល់ទេទៀតឡានៅបានថៃលូញឆ្អិនមួយមុខហើយណាបានថៃលូញឆ្អិនមួយមុខហើយឥឡូវយើងទៅស្លនោះទៀតដាក់ទឹកដាំទឹកស្ងោរតឡាចទៀតហើយយើងយកលើកត្រីទៅគ្របទុកសិនជាត្រីឆ្លូញឆ្អិនយកទៅគ្របទុកមួយមុខសិននេះឥឡូវយើងធ្វើការស្ងោរនេះមុខទៀតបងប្អូនស្ងោរពងទាហើយនឹងតឡាចហើយនឹងការ៉ុតនេះមុខទៀតហើយសាច់ជ្រូកបន្តិចនេះឥឡូវយើងធ្វើការចិត្តតឡាចចិត្តអណោកចិត្តអណងចិត្តតឡាចវ៉ាវទុំស្ញេះបាត់ទៀតហើយនេះណាឥឡូវយើងតាំស្លមកបេះអានេះស្លបេះអានេះហូបសិនបងប្អូននេះខ្ញុំដាំទឹកចោលខ្ញុំមកបេះមកមើលផ្លែផ្លែមើលទៅកៅហង ណក់ហើយជូរជូរណាស់ម៉ែអើយអូរុះអស់រុះអស់លីងជូជូខែនេះបានក្តឹប7ចលក់ទឹកត្រីអត់ចលក់អំបិលទេនេះរុះឆ្ញេះមកនោះត្រូវទុំត្រូវបេះសំមិញតែយកបានបេះសំមិញរៀងអត់ទៅចាស់ទេហួបាននិយាយពីផ្លែផ្លែនឹងមីគុលឡើងទៅនេះធំធំទៅធំទៅចិត្តអស់ហើយចិត្តអស់ផ្លែ4 5គ្រាប់ជិលបេះលក់បេះអីថ្ងៃថ្ងៃតនេមកឃ្លានមកបេះមកម៉ាត់ឥឡូវតើធ្វើម្ហូបមកបេះអានេះម៉ាត់សិនអូយ៉ារុះអស់បេះផ្លាស្ទិកវាពូទួលក់ក្រោមដើមលក់ក្រោមដើមចឹងវ៉ាវឆ្ងាញ់ពេញឥឡូវថតប៉ុណ្្នឹងហើយបងប្អូនអើយជាប់ចម្រៀងទៀតជាប់ចម្រៀងឥឡូវយើងថតឡែនេះតិចទៀតនេះខ្ញុំមិនដែលថតផុសក្នុងនេះទេក្នុង page នេះទេអស់ក្នុង channel មួយនេះខ្ញុំផុសតែ channel មួយទៀតឥឡូវខ្ញុំផុសក្នុង channel ធ្វើម្ហូបនេះមួយមើលហេមិនបានមើលដែរភ្លេចអ៊ុយធំម្ល៉េះនោះធំណាស់ចុងក្រោយជំរើសវាអស់ចង់អស់នោះបាទជូជូនេះជូជូដែរមុំនេះវ៉ាវខ្ញុំអានេះខ្ញុំតែថតក្នុងវីដេអូក្នុង channel មួយនេះខ្ញុំធ្វើម្ហូបបានមើលដែរភ្លេចបាទនេះជូរសង្ស័យជូរនេះចម្រៀងបិទអរគុណច្រើនសម្រាប់បងប្អូនទស្សនាវីដេអូខ្ញុំពីរហូតតាមរហូតដល់ជាប់ទៅធ្វើម្ហូបទៅមកដើរឡើងដល់ចុះទឹកចិត្តពុះបាត់ផ្លែនេះបេះផ្លាសេជូរពូហើយជូរខ្មៅខ្មៅទៅជូរធ្វើម្ហូបតិចមើលនេះបន្តធ្វើម្ហូបតិចមើលវីដេអូនោះវាខ្លីពេកតើណាដាក់ឲ្យវែងតិចហើយធ្វើការហាន់សាច់ជ្រូកអូទឹកពុះទឹកហាន់ជ្រូកផងឥឡូវធ្លាក់មញូដល់ហើយវីដេអូធ្វើម្ហូបរបស់ខ្ញុំឥឡូវធ្លាក់មញូដល់មានអ្នកមើលសោះដូរ content ដូរ content វាអត់មានវីដេអូអីព្រោះអាវីដេអូធ្វើម្ហូបនេះយើងធ្វើម្ហូបរាល់ថ្ងៃបើយើងថតវីដេអូជារាល់ថ្ងៃក៏បានវីដេអូមួយដែរហើយឥឡូវខ្ញុំមិនចោលអាវិធី channel ធ្វើម្ហូបទេ channel ធ្វើម្ហូបយើងធ្វើម្ហូបរាល់ថ្ងៃញ៉ាំរាល់ថ្ងៃម្ល៉េះហើយបើយើងមិនធ្វើអាវីដេអូហ្នឹងក៏វាស្ដាយតែអត់មានអ្នកមើលយ៉ាងទៀតខ្ញុំមិនសូវចេះធ្វើម្ហូបផងដែលមានគេតាមដានគេអ្នកវ័យល្បីគេតាមដានគេធ្វើវីដេអូឆ្ងាញ់ឆ្ងាញ់ប្លែកប្លែកចឹងណាតែសម្រាប់ខ្ញុំធ្វើតែវីដេអូសាមញ្ញសាមញ្ញអ្វីដែលយើងចេះអ្វីដែលយើងមានធ្វើទៅវាមិនខាតដោយសារអីដោយសារតែយើងធ្វើម្ហូបស្រាប់ធ្វើម្ហូបស្រាប់ទៅក៏ថតដាក់ទៅថតដាក់ទៅវាមិនទៅខាតពេលផងយើងធ្វើម្ហូបយើងក៏ថតដាក់ទៅ ខ្ជិលទៅច្រើនពេក ថតដាក់ថតដាក់ទៅខ្ជិលបើយើងដើរថតវីដេអូឯណាឯណីក៏យើងអត់មានពេលទៅថតដល់នោះហើយវីដេអូធ្វើម្ហូបហ្នឹងក៏ថតទៅយើងវីដេអូងាយងាយថតផុសថតផុសហ្នឹងឯង អូផ្ទះបាយមិនស្អាតក៏បានដែរគេមិនមើលផ្ទះបាយ យើងវាអត់អីគឺមិនយើងអត់នេះស្ងោរត្រឡាចដាំទឹកឲ្យពុះដាំទឹកយ៉ាងណាយ៉ាងណីដាំទឹកឲ្យពុះអានេះខ្ញុំដាំទឹកឲ្យពុះណាហើយយើងធ្វើការដាក់ទៅជ្រូកច្រាំឬហាន់ទៅជ្រូកដាក់ទៅស្ងោរត្រឡាចពុះឲ្យតាមមិញហើយងាប់មេរោគលើវាជេងអំបិលតិចមើលដាក់ហើយហើយងាស់ទៅជ្រូកឲ្យផុយសិនចាំដាក់បន្លែតាមក្រោយពីស្ងោរស្ងោរទៅចឹងឯងខ្ញុំស្ងោរចឹងឯងតែអ្នកផ្សេងស្ងោរមិនដឹងទេអូអ្នកខ្លះគាត់ស្ងោរអំពងខ្ទឹមខ្លះអំពងខ្ទឹមមុនព្រោះបានគេដាក់ទឹកដាក់ស្ងោរសាច់ដាក់ខ្ញុំអានេះស្ងោរនេះខ្ជិលអំពងអ្នកខ្លះគាត់អំពងលីងសាច់គេស្ងោរខ្លះគេពងសាច់ពងខ្ទឹមទឹកបាទគេដាក់សាច់មកដាក់ទឹកតែអានេះស្ងោររបៀបខ្ញុំគឺស្ងោរចេះឯងដាំទឹកឲ្យពុះទៅដាក់សាច់ឲ្យងាស់ថុយមកចាំដាក់បន្លែឥឡូវយើងទៅមើលខ្ញុំផុសអស់ខ្ញុំផុសខ្ញុំចិត្តបន្លែសិន ការចិត្តបន្លែតិចមើលចិត្តអានេះក៏ចង់ចោលដែរដដែលអូអានេះពាក់បន្លាទុកមិញមុតដៃឈឺបាត់ធ្វើលបងមុតបន្លាអីអូលង្ហើមវល់ទំហូបទៅនេះយើងអ្វីអ្វីវាមិនស្ថិតស្ថេរទេពីចាស់ពីក្មេងទៅចាស់ហើយបើយើងមិនចាប់ផ្ដើមធ្វើទេគឺអត់មានវីដេអូផុសទេអានេះខ្ញុំធ្វើម្ហូបស្រាប់ខ្ញុំមិនចោលទេវីដេអូធ្វើម្ហូបស្រាប់ធ្វើកម្មភាពធ្វើម្ហូបនោះទោះបីជាខ្ញុំធ្វើម្ហូបវាមិនឆ្ងាញ់ធ្វើម្ហូបអានេះវាសល់ចេះដាក់ទៅសល់ហើយទុកយូរខូចអស់នេះហើយស្លប្រហើយកុំឲ្យបាក់ទុកខាតខំទិញមកថ្ងៃក្រោយត្រូវការស្លចាំទិញបើថាទិញយកមកទុកទិញយកមកទុកខ្ជិលយើងខ្ជិលទៅមកយើងទិញយកមកទុកឯណាដាក់ខ្លះទេចោលឯណាខ្ជិលទៅផ្សារយើងមានម្ហូបស្រាប់ដល់ពេលចឹងទៅវាចាស់អស់វាអស់ហើយហើយតែឈប់ទិញដាក់តែទិញដាក់ក្នុងទូត្រឹមស្លស្បាត់ខូចអស់បងប្អូនអើយទិញថ្មីថ្មីស្លថ្មីថ្មីទៅឆ្ងាញ់ជាងនេះថ្ងៃមុនខ្ញុំទៅសាឃើញតម្លៃរៀងស្រស់1500 600គេទិញមកទិញស្រស់ដល់ពេលថាស្លដល់ស្លស្អីបងប្អូនអើយតែមកស្លឥឡូវចាស់អស់បាត់ស្លងាយមិញស្ងោងាយមិញអស់មួយចំណិតអីឥឡូវមកធ្វើវីដេអូស្ងោមស្ងោទៀតតែលើកនេះស្ងោដាក់សាច់ជ្រូកហើយដាក់ពងទាទៀតបងប្អូននេះទាពីរគ្រាប់ហើយនេះឈុចឆ្មាធ្វើជ្រក់អញ្ចឹងណាខុសពីងាកមិញស្ងោដែរស្ងោត្រឡាចអស់មួយកណាត់ហើយស្ងោនេះអស់មួយកណាត់ហើយតែថ្ងៃនេះស្ទាល់មិនដឹងស្លអីធ្វើបន្តិចហត់ទឹកទៅនេះទៅលាងបន្លែប្លុកនោះលាងបន្លែប្លុកសិនបងប្អូនអើយស្តុបសិនជូរពុះនេះជ្រូកជូរពុះហើយបញ្ញាប់លឿនស្ងោរត្រឡាចអ្នកខ្លះស្ងោរ វែងវែងហើយស្ងោរវែងវែងចិត្តវែងវែងដែរតាខ្លះក៏ចិត្តវែងវែងខ្លះចិត្តខ្លីខ្លីអូលាងមកទៀតហើយដាក់ពងទាជាមួយអានេះបន្លែអូសម្រាប់លាងទូចហួសសម្រាប់លាងទូចហួសយកចដែកធំមកលាងអត់ធ្វើការចិត្តតរឡាចសិនចិត្តចវាមូលចេះបដ ாய் ស្ងោអូយខែនេះមុះនេះមុះម្លេះមុះនេះមុះមុះការពៀបផ្សារជាងព្យាបាលបងប្អូនអើយបុះច្រើនណាស់បន្លាចកាពិតចិត្តឆ្ងោធំធំដល់ចិត្តស្លមជូរយើងចង់ចិត្តចវាមូលចេះដែរក៏បានដែរតែរៀងចិត្តរៀងស្ដើងបន្តិចចិត្តឆ្ងោចិត្តឯក្រាស់អូយនឹកឃើញតឡាចឆ្ងោឆ្អឹងជំនីជ្រូកបងប្អូនអើយអត់មានឆ្អឹងជំនីជ្រូកស្លមានឆ្អឹងជំនីជ្រូកឆ្ងាញ់ហ្មងបងប្អូនតឡាចតើមកដាំបានញ៉ាំផងបងប្អូនអើយទិញតែគេសោះជាងនោះខ្ជិលខ្ញុំខែណាក៏ដូចខែណាបានដាំស្លគេសោះអូយបេះទិញលឹកខ្ទឹមយកមកដាំគេគាត់បានលឹកខ្ទឹមឆ្ងល់តឡាចឆ្ងល់អីបានទិញមកយកមកទុកផ្លាស់ទេវារលួយអស់បានមើលបងមើលសិនយើងដាំខ្ទឹមមកយើងត្រូវការឆ្ងល់យើងបេះលឹកខ្ទឹមខ្លួនឯងបងប្អូនហ្នឹងហើយអូយខ្ញុំខ្ជិលខ្ញុំចាំប្រយុទ្ធដាំខ្ទឹមទៀតបងប្អូនទិញខ្ទឹម1000យកមកដាំទុកឆ្ងល់តឡាចដាក់លឹកខ្ទឹមតំណបងប្អូនតែញ៉ាំបានដាក់លឹកខ្ទឹមសោះហើយយើងទៅមើលសម្លយើងពុះឲ្យបងបន្លែប្លុកសិនផុយនៅកាមេរ៉ាឆ្ងាយតិចពុះនៅអើយពុះនៅពុះហើយពុះយូរណាស់ហើយបើផុយនៅច្រឡំមកពុះនៅអូខ្ញុំខ្ជិលទុកយូរបងបន្លាចបងរត់ទៅដល់អូយ៉ាខ្ចាយបានទេខ្ចាយទៅដីមកឥឡូវយើងចាំអីទៀតយើងដាក់អានេះរួចខ្ញុំដាក់ពងទាចូលដែរនេះអានេះពងទាមិនដាក់តង់សបកឯណាគោះជាចេញគោះទៅមើលទឹកតិចស្អុយអូអូចង់ស្អុយចង់ស្អុយឡងបែកវល់អូគោះពងទាខ្លាចស្អុយស្លមួយឆ្នាំងណាដល់គោះខាងក្រៅដាក់ចានចង្កឹះមកសិនណានេះចង់ស្អុយអីប៊ីស្អុយស្លមួយឆ្នាំងអីវានៅហូបកើតទេដាក់ជេងគ្រឿងគ្រើរួចអីនៅឲ្យពុះទៀតណាពុះទៀតទៅពុះលើកលក់ហើយចាបាត់ហើយបងប្អូនអើយហ្នឹងហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនឥឡូវស្តុបសិនបាទសក់បានទឹកហ៎មកពីធ្វើលបងល្បែកនេះខ្ចាយប្រញាប់មកធ្វើម្ហូបទៀតបងប្អូនអើយឥឡូវហេវពេកញ៉ាំយាយមិនសិនណាតែបានតែទឹកសក់ងូតទឹកទេធ្វើម្ហូបសិនមកពីធ្វើលបងលង្ហត់ហើយមានបានទឹកតក់បាត់អីថតវីដេអូបដ ாய் ចេញចរិតពិតបងប្អូនអរគុណច្រើន។